Yeah. Oh. ជំរាបសួរបងម៉ែបងប្អូនបាទទៅបីដងពេលខ្ញុំជាមួយនឹង MC Bull with Color បានមកដល់ហើយសម្រាប់ទាំងអស់គ្នាកុំបញ្ញាទៅណាមិនណាអំផងណាយ៉ាអូខេអូនធៀបខ្លួនណាអូខេចាក់ទៅបងកម្ពុជាគ្មានរ៉ាប់កំពុងចាមអ្នករ៉ាប់ជំនាន់ថ្មីខ្ញុំមិនមែនពុះសម្រាប់ធ្វើបទចម្រៀងបកែខាងច្រឡំតាមយកពីនេះយកពីនោះយកមកច្រៀងអត់ទៅបានយើងកាច់កូនខ្មែរដែលធ្វើអ្វីដែលថ្មីព្រោះឈាមបេះដូងម៉ាំងសាំងអត្តមិញជាងហត្តយ៉ាងយកកណ្ដឹងស្មារតីជាខ្មែរជាយឹមតែខ្លួនឯងកុំចម្លងពីគេពុះលបងលបងតែកំប្រឹងសរសេរចាំស្ដាប់ខ្ញុំនេះរ៉ាប់ចេញមកវិខោគេរ៉ាប់ចេញមកធោះអានតែខ្លាស្ដាប់មិនយល់ទេពាក្យខ្មែរពាក្យបាលីខ្ញុំរ៉ាប់ពួកតែខ្ញុំវិទ្យុគេរកខ្មែររឿងរ៉ាប់ខ្ញុំស្រឡាញ់ជាងគេឃើញខ្ញុំកំថាខ្ញុំព្រឹកតែខ្ញុំជាខ្មែរអ្នករ៉ាប់ជំនាន់ថ្មីកើតចេញពីពួកខ្មែរស្រុកស្រែឌីយូដាប់បើអើឈ្មោះខ្ញុំគឺខ្មែរឈានជាងមកជ្រៀងរ៉ាប់ដំបងឡើងនៅស្រុកស្រែភ្នំពេញកំពង់ចាមស្រុកខ្មែរអហង្ការីខ្ញុំនាមអ្នកទីខ្មែរខ្ញុំស្រឡាញ់កូនខ្មែរអូញ៉ាំម្ដងទៀតអោះអឺអ្នកភ័យខ្លាចទៀតខ្លាចបាត់បង់អូយចាំបើយើងក្រមិនកុំកត់សំសំតោះតោះពេញបំពង់អូយចាំបើយើងល្ងងមិនកុំមិនខំទៅវៀនទៅចែអោះទៅចែគ្នាកុំឲ្យគេមើលលើបំពៀនជប់បៀតបៀនជប់បំមកបំពៀនបើចាំតែមែនតើរឿងគ្រឿងញៀនងារវកខាងលេចវិញគឺឆ្លើយមិនឆ្លៀនពៀនថ្ងៃនេះបិទប្រកាសជាសាធរមានដល់មនុស្សគ្រប់ខ្លួនណាក៏តែអវិញ្ញាណមានរឿងមកដល់ម្ដងចូលចិត្តទៅរកស្មៀននៅខំមកដំស្ទប់ខ្ញុំស្ទៀវស្ទៀវចាប់រលកមកកំងបាននិយាយពីរឿងខ្ញុំអ្នកចាញ់មកមុនខ្ញុំចាញ់មកក្រោយសង្ឃឹមប្រមាណភាគរយថាពីអ្នកខ្ញុំនេះវាខ្សោយមកប្រភេទផ្លូវយ៉ាងនេះចាប់បដោយអ្នកកំពុងតែដើរលួមកតែរកលួខ្នៅកៅអត់សម្ញាទៅបាននៅថាខ្ញុំមិនចង់ទៅហើយលួចបោះពីជួនអួតខ្លួនមិនចង់ល្បីចង់ទៅមកស្រុកខ្មែរនេះធ្វើអីដាក់ពីអ្នកខ្ញុំមានដងតាំងពីនៅក្មេងវ័យចង្វាក់ hip hop នៅស្រុកខ្មែរកំពុងល្បីខ្ញុំមិនចង់និយាយថាខ្ញុំមិនចង់អួតថាខ្ញុំមិនចង់ប្រភពសំឡេងមួយនេះសាពីរឿងដល់កោជាពិសេសជាងគេនៅពេលដែលលឺស្គរសុំសរសើរអ្នកប្រភពបើជាទីមកដល់ម្ដងឡើងបោតសៃកោដាក់ប្រយ័ត្នណាប្រយ័ត្នតែពីរអ្នកខ្ញុំរត់ទៅចាក់ពងកោចាំពងកោតាំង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 រំដល់អាគ្នាដែរបាំងតាំងតាំងតាំងទៅបាយដាច់ខ្សែដែរហាហាស្វាគមន៍លេងដែរក៏សូមញ៉ាយជួយដល់ friend របស់គ្នាបើចាំនិយាយទៅ make ធៀងអ่ะជិះស្ដាប់បើចាំនិយាយទៅ make ធៀងនៃជីវិតខ្ញុំក៏កឹកលើកស្ទួយសិល្បៈខ្មែរល្អពេលតែបត់ចម្រៀងខ្ញុំសរសេរពីធោះដាស់ទឿនដល់មនីបព្រីបព្រើមកស្គាល់ឲ្យទៅវប្បធម៌សិល្បៈរបស់ខ្មែរតាំងខ្លួនជាកវីល្បីខាងសរសេរនិពន្ធបត់ចម្រៀងជាប្រកបមកកែប្រែអូនតែខ្លួនឯងខ្លាំងអូនតែខ្លួនឯងបកែសំផបលាប់បានយីរឿងតែប្រាក់មិនចេះខ្មាស់សាគេបាយញើហូចស្ទឹងបងខ្លាយជាទៅលេគួរបាប់ប៉ុនគេមិនក៏យើងធ្វើមកកែដៃញើនឹងជាមតែមកដៃក៏មកកែមិនក៏យើងធ្វើមកកែសិល្បៈរបស់ខ្មែរសិល្បៈរបស់ខ្មែរសិល្បៈរបស់ខ្មែរទុកឲ្យខ្ញុំជាអ្នកបន្តដែរទួយាអោះតបកម្ដាមិញមកដងយើងយើងយើងជាខ្មែរដំណោឈាមអ្នកបកែឈប់អង្គុយលោកថាឈប់អង្គុយវ៉ែតសុំតែរឿងមួយក៏មកលែឡោះអ្នកមិនធ្វើបាក់ម៉ែឈ្មោះខ្ញុំណេចន្ទរាវិតំណាងឲ្យដួងប្រាក់ខែសជាតិខ្ញុំជាខ្មែរខ្ញុំស្រឡាញ់សុខខ្មែរហើយស្រឡាញ់ជាងគេជាប្រសាទវិហេយើងញញឹមនិយាយរ៉េពីមុនឡើយខ្ញុំមិនចេះអីរ៉េសុំបីតែភាសាអង់គ្លេសឥឡូវបាយជាខ្ញុំមកសុំមនុស្សនិយាយដើមយើងជាយើងកាច់កូនខ្មែរត្រូវតែឧស្សាហ៍រៀនតាមវិន័យពីដូនតាលោកតាតែមកមានខ្លឹមសារឲ្យខ្មែរគ្រប់រូបត្រូវដឹងថាការជាជាខ្មែរមិនឲ្យជក់មកមិនលេងគ្រងញៀនអាភិសិឆាមានពេលទំនេរហាក់កៃឡាមិនធ្វើឲ្យខ្លួនដើរបាបសាខ្ញុំសូមប្រែផ្ដាំទៅកុមារកុមារឲ្យខិតខំរៀនត្រៃសិក្ខាក្រែងលោជាស្មៀននៃរដ្ឋថាឲ្យសាសគ្រប់រូបត្រូវដឹងថាពូជខ្មែរមានសៃឡាហើយពូជខ្មែរនឹងអស់ចាបើសិនជាគេមើងងាយខ្មែរខ្ញុំសុកចិត្តអវ័យក្បាលអវ័យក្បាលអវ័យក្បាលកុំវាយឈឺពេកណាបងវាយតិចតិចបានហើយអូខេជំរាបលាបាយបាយហើយបងនេះដែរជួយផ្ញើទៅដល់អ្នកផ្សេងផ្សេងផងជាជាយូរឡាយច្រើនច្រើនអរគុណច្រើនបានហើយសម្រាប់ទៅបងយ៉ា